បាទជម្រាបសួរពុកម៉ែបងប្អូនអាជីវកម្មទាំងអស់ដែលមានបំណងចង់ធ្វើអាវបុគ្គលិកអាវយឺតក៏ដូចជាអាវកីឡាក៏ដូចជាបងប្អូនដែលចង់បោះពុម្ព logo នៅលើអាវដែលជា branding ខ្លួនឯងតែបងប្អូនអត់ដឹងថានៅធ្វើនៅណាបងប្អូនអាចទាក់ទងមកខាងយើងបានខាងយើងមានទទួលដេក៏ដូចជាបោះពុម្ពអាវទាំងអស់មិនថាអាវបុគ្គលិកអាវក្រុមហ៊ុនក៏ដូចជាអាវសិស្សឬអាវកីឡាទេបងប្អូនដែលមានបំណងចង់ធ្វើគឺយើងទទួលធ្វើទៅតាមបងប្អូនកំងអញ្ចឹងណាហើយបងប្អូនដែលចង់បានជាប្រភេទអូសទឹកថ្នាំនៅលើអាវវិញក៏យើងទទួលធ្វើដែរព្រោះខាងយើងធ្វើផ្ទាល់មិនថាបោះពុម្ព logo ប៉ាក់ logo ឬអូសទឹកថ្នាំនៅលើអាវទេគឺយើងមានធ្វើគ្រប់ប្រភេទតាមតម្រូវការដែលបងប្អូនចង់បានហើយសម្រាប់គុណភាពវិញគឺខាងបងប្អូនធានាថាគឺច្បាស់ល្អហើយជាប់សាច់កណាត់បានយូរអញ្ចឹងណាបងប្អូនមិនថាបងប្អូនប៉ាក់ឬអត់ឬអីគឺធានាថាជាប់តែម្ដងអញ្ចឹងណាបងប្អូនហើយស្អាតពេញចិត្តតែបងប្អូនត្រូវការហ្មងអញ្ចឹងណាបងប្អូនហើយសម្រាប់រយៈពេលវិញក៏ដូចគ្នាដែរបងប្អូនបើសិនជាបងប្អូនអាចកំងច្រើនទាក់ទងនឹងចង់បានក្នុងកម្មវិធីអីណាមួយឬក៏បងប្អូនចង់បានរយៈពេលខ្លីគឺខាងយើងអាចពន្លឿនឲ្យបងប្អូនបានអញ្ចឹងណាត្រឹម4ទៅ5ថ្ងៃក៏ដូចជាមួយសប្តាហ៍យ៉ាងយូរដែរអញ្ចឹងណាបងប្អូនហើយខាងយើងគឺមានទំនុកចិត្តក៏ដូចជាការជឿជាក់បងប្អូនទាំងរយៈពេលទាំងអីគឺធានាជូនបងប្អូនអញ្ចឹងណាគឺថាស្អាតហើយឆាប់រហ័សទៀតអញ្ចឹងបងប្អូនអញ្ចឹងបើបងប្អូនដែលមានបំណងចង់ធ្វើការបោះពុម្ពអាវអាចទាក់ទងមកខាងយើងបានអរគុណច្រើន។